គួរយន្តដឹកផ្ទះនេះគឺជាផ្លូវនៅក្នុងតំបន់ព្រៃឡង់ដែលក្រុមហ៊ុនកំពុងតែចូលធ្វើរ៉ែនៅធ្វើថ្មម៉ាប់នៅក្នុងតំបន់ព្រៃឡង់បាទពូមទៀត
អានេះគឺផ្សិតកងអោកបងប្អូនបងគ្នាបេះប៉ាត់កប់ហើយលាក់ឫតិចទូចពេញហ្នឹង10ហុកប្រៅបើលឹកគេអស់ឡែងបើមិនឆ្ងាញ់ទៀតមិនដឹងថាម៉េចទេរៀងឯងចាំពីដើមគាត់ត្រីឡងគាត់ដើរកាត់ទឹកទីអត់ដែរហើយខ្លាភ័យតែមីចេះធ្វើផ្លូវរលផ្លូវនឹងរលចេញពីក្រណាមានដើមផ្លូវចាស់អូចាប់ដើមបើកហឹបបុរាណដើមហឹបទីនេះចេញហើយចាំមើលថាផ្សិតមួយក្នុងមួយ
មួយកញ្ចប់នេះណាណោះអត់ចាំអត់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 ហ្វាំងហ្វាំងហ្វាំងស្លឹកអីស្លឹកអីនេះទឹកចាទឹកចាជួយមកទឹកចាបីទឹកស្ងាញ់ទៀតអានៅអូអានហើយណាយោណូចានៅនេះមកដល់បានញ៉ាតោះមកទីចាប់ដៃតាទីនៅបងត្រៃឯងបងត្រៃទៀតបោះស្មាត់បងតាកថាតាមកយេដៃអាមកព្រៃបេះសិតអញចង់ស៊ីផ្សិតដល់ហើយនេះអានៅតានានតែមិនប្រណាក់បេះឲ្យអញស៊ីទេអើយបើបេះឲ្យស៊ីទេនេះចាលេផងតែហ្នឹងស្អិននៅឥឡូវអញថាបោះចេញមកខាងដីហ្នឹងបោះនៅបងចាបងចាស្លឹកចាស្លឹកដាក់ខាងក្រោមដាក់ខាងក្រោមវាអត់ល្អតបតាមហើយមុំបិលទៀតអត់មានទឹកត្រីហ៎ហើយបងប្រុសអញ្ចឹងអឹងខ្លះទៅរੂស្ដាយដល់នេះបើបានស្អិនល្អនេះអត់ស្អិនយ៉ាងហូបកាត់អត់ហូបអីចាដាក់លេនេះមកតែដាក់នេះដាក់ក្នុងនោះបាទចាក់ចាត់ការកាត់បាត់ការចប់ដែរមែនព្រៃយ៉ាងមិនលោកទៅគួរជួបលើឡាយអូយយ៉ាងកោកតែអីយ៉ូឡាងរុយទៅគេស្អល់
គឺមិនតន់ធំហ៎ឡើងទៅបានតាទីរេជាប់នេះហ៎ដល់ហ្នឹងឡានត្រឹមចង្រៃចង្កោចង្អោច
ងាយជាងកោអត់អាថ្មនេះពេញទីមែនអឺនឹងពេញសល់ពីរតែមេតតែមិនចាំយកកាត់យ៉ាងនោះបើកាត់តែពេញណាគិតព្រមនឹងខោះមកកាត់មកបងអាទៅវាទីយត់ដាច់ទៀតគេថាទៅយកយត់ទៅដាក់នឹងទីទីទីឈួនចាក់ដូចនេះហ៎នេះលឹងនេះអូស្លាប់ទៀតអីទីមែនតាមណាហើយបាល់បាល់ឲ្យមើលឈាមក្បាលលេងអត់ទៅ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 វិញមកទៅវិញមកទៅកាលទៅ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 ជាប់នឹងចុងស្វាយមិនដល់ឡើងយកមកនេះចេះគាត់ដាច់ signal ទៅក៏ហោះមកកន្លែងវាវិញខ្ញុំនឹងស្ដុកទៅមួយទៀតយេសមិនជួរដល់ពេលឃើញចៃពីស្កាំងមួយដាក់វាអត់ឲ្យទៅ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 បាទឈប់